ថាអិចមួយម៉ាត់ក៏មានន័យយ៉ាងណាវាបកប្រែមកថាគឺជាសង្សារចាស់គឺគេម្នាក់នឹងហើយខ្ញុំស្រលាញ់គេខ្លាំងណាស់ធ្លាប់ធ្វើរឿងផ្ដេសផ្ដាស់ជាច្រើនដើម្បីគេសិនពេលជួបអិចធ្វើអារម្មណ៍បែបណាចង់ដើរទៅសួរគេថានៅចាំអ្នកនិងទីខ្ញុំលឹកលាំងខ្លាំងណាស់មិនដែលគិតថាជាអិចទេក្នុងខួរក្បាលអ្នកគឺនៅតែជាសង្សារខ្ញុំខ្ញុំតែជាសង្សារគេជឿដែរទេអ្នកគេម្នាក់អើយទឹកភ្នែកខ្ញុំចឹងតែហូរពេលដែលឃើញគេនៅជាមួយអ្នកផ្សេងទីបំផុតខ្ញុំក៏ត្រូវរស់នៅម្នាក់ឯងដូចដែរតែជាស្រឡាញ់អ្នកផ្សេងខ្ញុំវង្វេងអូហើយណាអិច